បាទសួស្តីបងប្អូនទាំងអស់គ្នាដែលនៅក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះវិលត្រឡប់ជួបជាមួយនឹងខ្ញុំបាទ Sophath ថ្ងៃនេះខ្ញុំបាទមានคลิกវីដេអូថ្មីមួយចង់ចែកជូនបងប្អូនទាំងអស់គ្នាអំពីការបង្កើតនៅ Facebook នៅលើ Computer ឬយើងហៅថា Laptop ហើយចំពោះបងប្អូនដែលមិនទាន់បានចុច Like និងចុច Subscribe នៅ Channel ខ្ញុំបាទបងប្អូនអាចចុច Like និងចុច Subscribe និងដាក់សញ្ញារូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗពី Channel ខ្ញុំបាទនៅពេលដែលខ្ញុំបាទ Upload បាទកុំឲ្យខាតពេលវេលាយូរឥឡូវសូមតាមដានជាមួយនឹងខ្ញុំបាទនៅពេលដែលបងប្អូនចូល Google រួចហើយវានឹងលោតមកផ្ទាំងបែបនេះហើយនៅពេលដែលលោតផ្ទាំងបែបនេះគឺយើងអាច search នៅកម្មវិធី Facebook ដើម្បីធ្វើការ login គឺយើងចូលខាងលើនឹងក៏បានយើង search ពាក្យថា Facebook ហើយយើងអាចចូលខាងក្រោមនេះក៏បានដែរហើយយើងវាយពាក្យថា Facebook បាទនៅពេលដែលយើងវាយពាក្យ Facebook រួចហើយយើង enter ដើម្បីចូលទៅកាន់ link របស់ Facebook គឺយើងយកនៅផ្ទៃខាងលើគឺយើងត្រូវយកផ្ទៃខាងលើគឺយើងយកពាក្យថា Facebook login ឬក៏ sign up បាទនៅពេលដែលយើង click រួចហើយគឺវានឹង load មកផ្ទៃបែបនេះបាទនេះចំពោះដោយសារតែខ្ញុំបាទបាន login នៅ Facebook របស់ខ្ញុំបាទរួចម្ដងអញ្ចឹងខ្ញុំត្រូវការធ្វើការ sign up វាចោលធ្វើការ log out sorry ធ្វើការ log out វាមួយចោលបាទអញ្ចឹងខ្ញុំយកពាក្យថា log out បាទនៅពេលដែលខ្ញុំ log out រួចហើយគឺវានឹងលោតផ្ទៃមកដើម្បីឲ្យយើងធ្វើការ log in ហើយចំពោះខាងលើបើសិនជាយើងមាន Facebook ចាស់គឺយើងធ្វើការបញ្ចូលនិងវាយ password យើងធ្វើការ log in គឺជាការស្រេចប៉ុន្តែដោយសារខ្ញុំបាទធ្វើការបង្កើតនៅ Facebook ថ្មីអញ្ចឹងខ្ញុំធ្វើការយកពាក្យថា create new account បាទអញ្ចឹងយើងចុច click នៅលើពាក្យថា create new account ទៅបាទនៅពេលដែលវាលោតមកផ្ទាំងបែបនេះហើយឥឡូវខ្ញុំសូមធ្វើការ zoom ឲ្យវារៀងធំបន្តិចបាទនៅពេលដែលលោតមកផ្ទៃបែបនេះគឺយើងត្រូវធ្វើការដាក់ឈ្មោះហើយដាក់ឈ្មោះគឺបងប្អូនដាក់ឈ្មោះរបស់បងប្អូនក៏បានឬក៏បងប្អូនពេញចិត្តនៅឈ្មោះមួយណាបងប្អូនអាចធ្វើការដាក់ឈ្មោះកន្លែង first name ហើយនិង last name បាទអញ្ចឹងខ្ញុំធ្វើការដាក់ឈ្មោះតែម្ដងគឺខ្ញុំដាក់សុកបាទហើយចំពោះលេខទូរស័ព្ទគឺបងប្អូនធ្វើការបញ្ចូលលេខទូរស័ព្ទរបស់បងប្អូនដើម្បីធ្វើឲ្យ Facebook verify លេខកូដមកឲ្យយើងដើម្បីយើងបញ្ចូលទៅក្នុងទូរស័ព្ទដៃsorry បញ្ចូលទៅក្នុង computer របស់យើងហើយឥឡូវនេះខ្ញុំបញ្ចូលនៅ password បាទគឺខ្ញុំត្រូវធ្វើការបញ្ចូលនៅ password ហើយ password គឺបងប្អូនធ្វើយ៉ាងណាដាក់ដើម្បីឲ្យចាំខ្លួនឯងដើម្បីធ្វើការយើង log in ឬក៏ log out នៅcomputer ផ្សេងឬក៏ទូរស័ព្ទផ្សេងហើយឥឡូវថ្ងៃទីខ្ញុំដាក់ខែ4ថ្ងៃទី6នឹងដែរអញ្ចឹងយើងដាក់ធ្វើម៉េចឲ្យអាយុចាប់ពី18ឆ្នាំឡើងទៅអញ្ចឹងខ្ញុំដាក់ឆ្នាំ1996ហើយចំពោះ page គឺខ្ញុំដាក់ប្រុសបាទហើយគឺខ្ញុំធ្វើការ sign up បាទនៅពេលដែលខ្ញុំ sign up ហើយគឺវាលោតមកផ្ទៃមួយទៀតគឺយើងត្រូវបញ្ចូលលេខកូដដើម្បី verify ពីក្រុមហ៊ុន Facebook ផ្ញើមកក្នុងទូរស័ព្ទដៃរបស់បងប្អូនបាទនេះគឺយើងតម្រូវវាយលេខ6ខ្ទង់ដើម្បីធ្វើការបន្តទៅមុខទៀតបាទអញ្ចឹងលេខកូដក៏បានផ្ញើមកក្នុងទូរស័ព្ទដៃរបស់ខ្ញុំបាទហើយផងដែរឥឡូវខ្ញុំបញ្ចូលលេខកូដហ្នឹងគឺមានលេខ6ខ្ទង់ហើយនៅពេលបញ្ចូលរួចគឺខ្ញុំចុចពាក្យថា confirm បាទនៅពេលដែលបងប្អូនចុចពាក្យថា confirm រួចរាល់ហើយគឺនឹងលោតមកផ្ទាំងមួយទៀតគឺយើងចុចនៅពាក្យថា OK គឺវាបានលោតពាក្យថា you have success អញ្ចឹងយើងចុចពាក្យថា OK បាទនៅពេលដែលបងប្អូនចុចពាក្យថា OK រួចរាល់ហើយគឺយើងរងចាំបន្តិចទៀតគឺតម្រូវឲ្យយើងធ្វើការ add friend ដោយសារតែ Facebook របស់យើងដំបូងគឺយើងត្រូវការធ្វើការ add friend ឲ្យបានចំនួន 2-3 នាក់សិនដើម្បីវាដំណើរការ Facebook របស់បងប្អូនបាទហើយខ្ញុំអញ្ចឹងខ្ញុំរក friend ណាដែលខ្ញុំធ្លាប់ស្គាល់អញ្ចឹងខ្ញុំធ្វើការ add friend តែម្ដងបាទគឺអញ្ចឹងគឺខ្ញុំធ្វើការ add friend រួចរាល់ហើយគឺខ្ញុំ add តែមួយទេបាទហើយខ្ញុំធ្វើការ add friend តែមួយនេះហើយបន្ទាប់មកទៀតគឺខ្ញុំត្រូវអូសទៅផ្ទៃខាងលើដើម្បីធ្វើការបន្តទៅមុខទៀតបាទនៅពេលដែលយើងអូសទៅផ្ទៃខាងលើហើយគឺយើងចុចពាក្យថា next បាទនៅពេលដែលយើងចុចពាក្យថា next ហើយគឺនឹងលោតមកផ្ទាំងមួយថ្មីមួយទៀតគឺតម្រូវឲ្យយើងដាក់នៅ profile ដែលកន្លែងនេះគឺចុចនៅពាក្យ add picture
បានគឺយើងត្រូវធ្វើការដាក់នៅ profile ដើម្បីតាំងនៅលើ Facebook របស់បងប្អូនហើយឥឡូវនេះខ្ញុំ select ពាក្យថា add picture ហើយមាន2 column គឺ upload photo និង add farm យើងត្រូវយកពាក្យថា upload photo បាទនៅពេលដែលយើងចុចពាក្យ upload photo គឺយើងត្រូវជ្រើសរើសរូបភាពមួយណាដែលយើងគិតថាយកទៅដាក់នៅក្នុង profile Facebook ដែលយើងបានបង្កើតបាទនៅពេលយើងដើររករូបភាពណាដែលយើងពេញចិត្តហើយគឺយើងធ្វើការ select នៅរូបភាពមួយនឹងរួចរាល់ហើយយើងធ្វើការចុចនៅពាក្យថា open បាទយើងចុចពាក្យថា open បាទនៅពេលដែលចុចពាក្យ open គឺវាកំពុងតែធ្វើការ upload នៅ profile របស់ Facebook យើងតែម្ដងបាទនេះគឺវាបានចេញនៅ profile រូបរាង profile រួចរាល់ហើយបាទនៅពេលដែលវាចេញមកផ្ទៃបែបនេះហើយគឺបងប្អូនកុំទាន់ save គឺយើងត្រូវទៅ save បង្ហាញកន្លែង description មានន័យថាបង្ហាញទៅ public មានន័យបង្ហាញទៅ friend របស់យើងតែនៅក្នុង Facebook យើងគឺដាក់ new profile មកបាទ sorry ខ្ញុំយើងដាក់ new profile បាទយើងដាក់ new profile យ៉ាងបង្ហាញថានេះគឺជា profile ថ្មីរបស់យើងដែលយើងបានបង្កើតបាទនៅពេលដែលយើងចុចហើយអស់គឺយើងយកពាក្យថា save បាទនៅពេលដែលបងប្អូនចុចពាក្យ save រួចរាល់ហើយគឺយើងរងចាំបន្តិចគឺវាកំពុងតែដំណើរការហើយកន្លែងនេះគឺយើងតម្រូវឲ្យយើង add friend ទៀតតែខ្ញុំអត់ add ទេគឺខ្ញុំសុំធ្វើការមើលកន្លែងprivacy setting មួយទៀតគឺយើងចូលទៅ go to now your privacy បាទនៅពេលដែលយើងចុចផ្ទាំងខៀវនឹងហើយគឺវានឹងលោតពាក្យឲ្យយើងចុចទៅដំណើរការទៅមុខបន្ថែមទៀតអញ្ចឹងបងប្អូនត្រូវអូសមក scroll មកផ្ទៃខាងក្រោមអញ្ចឹងយើងចុចពាក្យថា next បាទនៅពេលហើយគឺយើងចុចពាក្យថា next ទៀតយើងចុច next បាទនៅពេលដែលបងប្អូនចុច next រួចរាល់ហើយគឺយើងត្រូវចូលទៅក្នុងកន្លែង home នៃ Facebook របស់យើងគឺយើងចូលទៅ home កន្លែងឈ្មោះរបស់ Facebook ដែលយើងបានបង្កើតនេះគឺនេះបាទគឺយើងចុចមកអូខេបាទគឺវានឹងលោតមកផ្ទៃផ្ទាំង Facebook ហើយកន្លែង add cover គឺបងប្អូនអាចដាក់បាទជាចុងក្រោយសូមអរគុណដល់បងប្អូនដែលចំណាយពេលតាមដានទស្សនាវីដេអូខ្ញុំបាទតាំងពីដើមរហូតដល់ចប់បើសិនជាមានចម្ងល់អីបងប្អូនអាច comment នៅក្រោមវីដេអូរបស់ខ្ញុំបាទសូមអរគុណ